សួស្តីសូមស្វាគមន៍សិស្សានុសិស្សនិងបងប្អូនទាំងអស់គ្នាដែលបានចូលមកកាន់ Channel របស់ខ្ញុំថ្ងៃនេះដែរខ្ញុំមានលំហាត់គីមីថ្នាក់ទី10នៅក្នុងជំពូកទី2មេរៀនទី2បន្តទៀតហើយដើម្បីលើកយកមកចែករំលែកពេលនេះកុំឲ្យខាតពេលវេលាយូរសូមតាមដានជាមួយនឹងខ្ញុំទាំងអស់គ្នាលេខ1រូម៉ាំងចូលសរសេរពាក្យខុសឬត្រូវក្នុងប្រអប់នៅមុខអំណះអំណាងខាងក្រោមហើយទីកលោហៈឆ្លងគឺជាក្រុមលោហៈដែលស្ថិតនៅផ្នែកកណ្ដាលនៃតារាងខួបដូចនេះចម្លើយទីកគឺត្រឹមត្រូវរីឯទីខវិញលោហៈឆ្លងជាធាតុដែលមានចំណុចរលាយនិងដងទីតេខ្ពស់ហើយទីខក៏ជាចម្លើយមួយដែលត្រឹមត្រូវផងដែរឥឡូវយើងចូលដល់ទីកធាតុទាំងអស់ក្នុងក្រុមទី8ជាធាតុសកម្មនោះទីកគឺជាចម្លើយមួយដែលមិនត្រឹមត្រូវព្រោះថាធាតុទាំងអស់នៅក្នុងក្រុមទី8ដែលជាឧស្ម័នកម្រជាធាតុដែលអសកម្មព្រោះថាធាតុនៅក្នុងក្រុមទី8ដែលជាឧស្ម័នកម្រវាមានអេឡិចត្រូនសន្ទុះក្រៅដល់ទៅ8គឺវាស្របតាមច្បាប់អន្តតាដូចនេះវាមិនមានទំនោរទៅចងសម្ព័ន្ធឬក៏ដាក់ឲ្យប្រតិកម្មជាមួយនឹងធាតុដទៃទៀតដើម្បីបង្កើតជាសមាសធាតុអ៊ីយ៉ងឬក៏សមាសធាតុកូវ៉ាឡង់ទេឥឡូវយើងចូលមកដល់លេខ2រូម៉ាំងសំណួរនឹងលំហាត់ដែលសំណួរដំបូងនេះគឺគេសួរថាតើលក្ខណៈរូបរបស់លោហៈឆ្លងមានអ្វីខ្លះដូចនេះងាយស្រួលបំផុតក្នុងការឆ្លើយសំណួរនេះដើម្បីយើងអាចឆ្លើយសំណួរតកតូលលក្ខណៈរូបរបស់លោហៈឆ្លងគឺយើងគ្រាន់តែសង្កេតទៅលើលោហៈធាតុដែកយើងនឹងអាចដឹងអំពីលក្ខណៈរូបរបស់លោហៈឆ្លងបានផងដែរដូចនេះលក្ខណៈរូបរបស់លោហៈឆ្លងគឺវាមានលក្ខណៈរូបដូចជារឹងមាំស្វិតភ្លឺចំណុចរលាយខ្ពស់ដងស៊ីតេខ្ពស់អាចផែនិងហូរជ្រុះបាននិងអាចចម្លងកម្ដៅនិងអគ្គិសនីបានល្អឥឡូវយើងចូលមកដល់លេខ2ហើយអ្វីបានជាធាតុទាំងអស់នៅក្នុងក្រុមឧស្ម័នកម្រជាឧស្ម័នអសកម្មលេខនេះបានជាធាតុទាំងអស់នៅក្នុងក្រុមឧស្ម័នកម្រជាធាតុដែលអសកម្មព្រោះតែដោយសារតែសត្វពខាងក្រៅបំផុតនៃធាតុគឺបំពេញ8អេឡិចត្រូននោះឧស្ម័នទាំងនេះมันមានទំនោរចូលផ្សំជាមួយនឹងធាតុផ្សេងទៀតដើម្បីបង្កើតជាសមាសធាតុអ៊ីយ៉ងឬក៏សមាសធាតុកូវ៉ាឡង់ទេដូច្នេះបានជាគេថាក្រុមឧស្ម័នកម្រជាឧស្ម័នដែលអសកម្មឥឡូវយើងចូលមកដល់ចំណុចមួយទៀតដែលតាក់ទងនឹងលំហាត់នៅក្នុងតែនេះគឺគេយកមាសនិងសូដ្យូម5ក្រាមដាក់ចូលក្នុងទឹកក្រោយប្រតិកម្មគេសង្កេតឃើញថាគេទទួលបានផលិតផលចំនួន 5.6 ក្រាមនិងមានឧស្ម័នអ៊ីដ្រូសែនភាយក៏រោគម៉ាស់នីមួយនីមួយក្នុងរបាយដើមខរោគមានឧស្ម័នដែលក៏កើតដែលគេឲ្យសូដ្យូមស្មើ23អុកស៊ីសែនស្មើ16អេស្មើ1ដូចនេះយើងទៅកលែកមើលដំណោះស្រាយជាមួយនឹងខ្ញុំទាំងអស់គ្នាដើម្បីដឹងថាតើសំណួរទីកនទីខគេដោះស្រាយយ៉ាងណាខ្លះដូចនេះដើម្បីយើងអាចឆ្លើយសំណួរទីកបានយើងចាំបាច់ត្រូវការទៅសេសសមីការតាមប្រតិកម្មសិនអញ្ចឹងសមីការតាមប្រតិកម្មនេះត្រូវមាន2ដោយសារគេថាគេយកមាសនិងសូយូមដាក់ចូលក្នុងទឹកអញ្ចឹងយើងត្រូវយកមាសដាក់ចូលក្នុងទឹកហើយយើងត្រូវដាក់សូយូមដាក់ចូលក្នុងទឹកចឹងយើងដឹងហើយថាមាសនៅពេលដែលយើងដាក់ចូលនោះទៅគឺมันមានប្រតិកម្មនោះទេប៉ុន្តែនៅពេលដែលយើងយកសូដ្យូមប្រតិកម្មក្នុងទឹកយើងនឹងទទួលបានជាសូដ្យូមអ៊ីដ្រូក្សីតជាមួយនឹងឧស្ម័នអ៊ីដ្រូសែន
ដូចនេះនៅពេលដែលយើងសរសេរសមីការតាមប្រតិកម្មរួចហើយយើងចាំបាច់ត្រូវការស្រង់សមីការភាសានៅក្នុងសមីការវាប្រាប់គេយកមាសនិងសូដ្យូម5ក្រាមនោះគឺវាជាម៉ាសល្បាយគឺមានតម្លៃ5ក្រាមហើយក៏ប្រាប់ទៀតថាគេទទួលបានផលិតផលចំនួន 5.6 ក្រាមចឹងឯសារតែពេលយើងយកមាសប្រតិកម្មមួយទឹកអត់មានប្រតិកម្មទេប៉ុន្តែសូដ្យូមបូកទឹកគឺបានសូដ្យូមអ៊ីដ្រូក្សីតនោះម៉ាសផលិតផលគឺជាម៉ាសរបស់សូដ្យូមអ៊ីដ្រូក្សីតនៅពេលដែលយើងស្រង់សមីការនេះរួចហើយយើងចូលមករកម៉ូលសូដ្យូមអ៊ីដ្រូក្សីតយើងប្រកាសជាឆ្ងល់ហើយថាហេតុអីយើងចាំបាច់ទៅរកម៉ូលសូដ្យូមអ៊ីដ្រូក្សីតធ្វើវិញនៅក្នុងសំណួរទីកគេចង់ឲ្យយើងរកម៉ាស់នីមួយៗក្នុងល្បាយដើមហ្នឹងគេចង់ឲ្យយើងរកម៉ាស់មាសហើយនិងម៉ាស់សូដ្យូមទេហេតុអីយើងចាំបាច់ត្រូវរកម៉ូលរបស់សូដ្យូមអ៊ីដ្រូក្សីតព្រោះថានៅពេលដែលយើងរកឃើញម៉ូលរបស់សូដ្យូមអ៊ីដ្រូក្សីតយើងនឹងអាចរកឃើញម៉ូលនៃធាតុណាមួយទៀតនៅក្នុងសមីការបានចឹងនៅពេលដែលយើងចង់បានផុតគឺយើងចង់បានម៉ាស់របស់មាសហើយនិងម៉ាស់របស់សូដ្យូមពេលនេះបើសិនជាយើងអាចរកឃើញម៉ូលរបស់សូដ្យូមអ៊ីដ្រូក្សីតយើងក៏អាចរកឃើញម៉ូលរបស់សូដ្យូមយើងក៏អាចរកឃើញម៉ាស់របស់សូដ្យូមផងដែរដូចនេះយើងចាប់ដើមរកម៉ូលសូដ្យូមអ៊ីដ្រូក្សីតជាមួយខ្ញុំទាំងអស់គ្នាចំណុច3រកឃើញម៉ូលសូដ្យូមអ៊ីដ្រូក្សីតគឺជួសតាមរូបមន្ត n ស្មើនឹង m តូចចែកនឹង m ធំឯសារ m តូចយើងនឹងតម្លៃឲ្យគឺ 5.6 ក្រាមហើយ m ធំក៏យើងនឹងដែរគឺតម្លៃវាគឺយើងយកមកឯសារសូដ្យូមអ៊ីដ្រូក្សីតផ្សំឡើងពីសូដ្យូម O និង H អញ្ចឹងសូដ្យូមមានម៉ាស់ម៉ូល23អុកស៊ីសែនមាន16ហើយ H មាន1អញ្ចឹងយើងបូកចូលគ្នាមកយើងនឹងទទួលបាននៅតម្លៃ 0.14 ម៉ូលគឺជាម៉ូលរបស់សូដ្យូមអ៊ីដ្រូក្សីតដូច្នេះដោយសារតែយើងរកឃើញម៉ូលសូដ្យូមអ៊ីដ្រូក្សីតហើយយើងចាតាមសមីការដើម្បីរកម៉ូលរបស់សូដ្យូមនៅពេលដែលយើងចាតាមសមីការយើងឃើញថាមេគុណខាងមុខរបស់សូដ្យូមអ៊ីដ្រូក្សីតមានមេគុណ2រីឯមេគុណខាងមុខនៃសូដ្យូមមានមេគុណ2អញ្ចឹងមានថាម៉ូលវាទាំង2គឺវាស្មើគ្នាជាងយើងអាចសេបានម៉ូលសូដ្យូមស្មើនឹងម៉ូលសូដ្យូមអ៊ីដ្រូក្សីតស្មើនឹងតម្លៃ 0.14 ម៉ូលនោះនៅពេលដែលយើងអាចរកឃើញម៉ូលរបស់សូដ្យូមយើងនឹងអាចរកឃើញម៉ាស់សូដ្យូមបានចឹងយើងអាចរកមកម៉ាស់សូដ្យូមស្មើនឹង 0.14 ម៉ូលគុណនឹងម៉ាស់ម៉ូលរបស់វាគឺ23ក្រាមក្នុងម៉ូលយើងនឹងទទួលបានជាម៉ាស់របស់សូដ្យូមដែលយើងចង់បានគឺ 3.22 ក្រាមនៅពេលដែលយើងរកឃើញម៉ាស់របស់សូដ្យូមហើយតែពេលយើងចង់រកមួយទៀតគឺម៉ាស់របស់មាសពេលនេះយើងអាចរកតាមម៉ាស់ល្បាយព្រោះសារម៉ាស់ល្បាយគឺយើងនៅថាមានការលាយរវាងម៉ាស់មាសជាមួយនឹងម៉ាស់សូដ្យូមដែលមានតម្លៃ5ក្រាមពេលនេះនៅពេលដែលម៉ាស់សូដ្យូមនេះគឺយើងបានរកឃើញហើយគឺមានតម្លៃ 3.22 ក្រាមនោះនៅពេលដែលយើងស្គាល់អំពីម៉ាស់សូដ្យូមហើយយើងក៏ស្គាល់ម៉ាស់ល្បាយនោះយើងអាចទាញរកម៉ាស់មាសបានគឺយើងអាចរកតាមម៉ាស់មាសស្មើនឹងម៉ាស់ល្បាយដែលមានតម្លៃ5ក្រាមនេះដកជាមួយនឹងម៉ាស់សូដ្យូមដែលមានតម្លៃ 3.22 ក្រាមយើងនឹងឃើញតម្លៃនៃម៉ាស់មាសគឺ 1.78 ក្រាមនេះគឺជាចម្លើយនៃម៉ាស់សូដ្យូមហើយនឹងម៉ាស់មាសដែលយើងត្រូវការរកនៅក្នុងសំណួរទីកឥឡូវយើងចូលមកដល់ទីខរោមៀតឧស្ម័នដែលកកើតដូចនេះមៀតឧស្ម័នដែលកកើតគឺគេចង់ឲ្យយើងរកមៀតឧស្ម័នអ៊ីដ្រូសែនដូចនេះដើម្បីរកឃើញមៀតបានគឺយើងរកតាមរូបមន្ត
មានអ៊ីដូសែនស្មើនឹងម៉ូលអ៊ីដូសែនគុណនឹង VM ដោយសារយើងដឹងថាម៉ូលរបស់អ៊ីដូសែនគឺយើងអត់ដឹងទេប៉ុន្តែ VM យើងត្រូវចាំគឺមានតម្លៃ 22.4 លីត្រក្នុងម៉ូលនោះដោយសារថាម៉ូលរបស់អ៊ីដូសែនគឺយើងអត់ដឹងប៉ុន្តែយើងដឹងអំពីម៉ូលរបស់សូដ្យូមនិងម៉ូលរបស់សូដ្យូមអ៊ីដ្រូក្សីតដែលមានតម្លៃ 0.14 ម៉ូលនោះយើងដឹងថានៅពេលដែលយើងរកឃើញម៉ូលណាមួយក្នុងសមីការយើងក៏អាចរកឃើញម៉ូលមួយទៀតនៅក្នុងសមីការនោះបានផងដែរដូច្នេះយើងអាចចារតាមសមីការមកដោយសារថាយើងឃើញថានៅក្នុងសមីការមេគុណខាងមុខរបស់អ៊ីដ្រូក្សីតអត់មានទេប៉ុន្តែមេគុណខាងមុខរបស់សូដ្យូមគឺមាន2នោះយើងអាចទៅសេសមមកតាមសមីការគឺបានដោយសារម៉ូលអ៊ីដូសែនមេគុណខាងមុខវាអត់មានចឹងចាត់ទុកថា1យើងយកម៉ូលអ៊ីដូសែនចែកនឹង1ហើយម៉ូលសូយូមយើងឃើញថានៅក្នុងសមីការគឺមានមេគុណ2ចឹងយកវាចែកនឹង2មកនោះយើងនឹងទទួលបាននៅតម្លៃដោយសារម៉ូលសូយូមគឺមានតម្លៃ 0.14 ម៉ូលចឹងយកម៉ូលវាយកមកជួសមកចឹងយើងបាន 0.14 ម៉ូលយើងយកមកចែកនឹង2ចឹងយើងនឹងទទួលបានតម្លៃគឺ 0.07 ម៉ូលពេលនេះយើងអាចរកឃើញម៉ូលរបស់អ៊ីដ្រូសែននោះបើសិនជាយើងអាចរកឃើញម៉ូលអ៊ីដ្រូសែន VM ក៏យើងដឹងនោះយើងនឹងអាចរកឃើញមៀតអ៊ីដ្រូសែនតែគេចង់បានអញ្ចឹងយើងជួសមកចឹងយើងបាន 0.07 ម៉ូលគុណនឹង VM វាគឺ 22.4 លីត្រក្នុងមួយម៉ូលនោះយើងនឹងទទួលបាននៅតម្លៃមៀតរបស់អ៊ីដ្រូសែនគឺមានតម្លៃ1.568 លីត្រគឺជាតម្លៃដែលយើងចង់បាននៅក្នុងសំណួរទីខដូចនេះលំហាត់នៅក្នុងថ្ងៃនេះគឺត្រូវបានបញ្ចប់បើសិនជាសិស្សានុសិស្សនិងបងប្អូនទាំងអស់គ្នាមានចម្ងល់ឬក៏ចង់ឲ្យខ្ញុំធ្វើនៅលំហាត់ណាមួយបន្ថែមទៀតអាចខមមិននៅខាងក្រោមវីដេអូនេះបានហើយជាពិសេសកុំភ្លេចចុច Subscribe នៅក្នុងឆានែលរបស់ខ្ញុំផងតាមឲ្យទទួលបាននៅមេរៀនគីមីវិទ្យាជារៀងរាល់សប្តាហ៍សូមអរគុណសូមសំណាងល្អទាំងអស់គ្នា